សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ។បាទសូមគោរពនឹងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាគណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននៅព័ត៌មានមួយពាក់ព័ន្ធជាមួយនឹងការទៅដល់ប្រទេសម៉ាឡេស៊ីរបស់លោកប៉ែនសម្រេចជាការសន្សំពិន្ទុឬក៏ជាការសន្សំក្រេឌីតដើម្បីទៅដល់អាមេរិកឬក៏កាណាដាគិតត្រឹមថ្ងៃទី29ខែមករាឆ្នាំ2024លោកបឺតសម្រេចបានចាកចេញពីប្រទេសកម្ពុជាទៅដល់ទឹកដីម៉ាឡេស៊ីក្នុងបំណងក្នុងការដើរលេងកំសាន្តក៏ដូចជាបំពេញភារកិច្ចមួយចំនួននៅពេលបច្ចុប្បន្ននេះលោកបឺតសម្រេចកំពុងតែទទួលបានប្រជាប្រិយភាពយ៉ាងខ្លាំងដោយមានពុកម៉ែបងប្អូនដែលជាអ្នកជនរស់នៅក្រៅប្រទេសចង់ជួបជាហូហែក៏ប៉ុន្តែដំណាក់កាលដំបូងគឺរូបលោកទៅដល់ទឹកដីប្រទេសម៉ាឡេស៊ីមុនគេគណៈពេលដែលសហរដ្ឋអាមេរិកនិងកាណាដាដែលធ្លាប់ទទួលបានពាក្យចចាមអារាមនៅពេលកន្លងមកគឺមិនទាន់សម្រេចនៅឡើយទេលោកបឺតសម្រេចធ្លាប់បានអះអាងថាខ្លួនចង់ទៅប្រទេសកាណាដាហើយក៏ធ្លាប់មានព័ត៌មានចចាមអារាមកាលពី3ខែមុនថារូបលោកទទួលបានការអញ្ជើញពីសំណាក់អនេកជនខ្មែរនៅសហរដ្ឋអាមេរិកឲ្យរូបលោកទៅច្រៀងនៅក្នុងកម្មវិធីមួយប៉ុន្តែព័ត៌មាននេះត្រូវបានលុបចេញវិញដោយមានការអះអាងពីលោកបឺតសម្រេចថាមិនទាន់ច្បាស់ការនៅឡើយការទៅដល់របស់លោកបឺតសម្រេចនៅទឹកដីប្រទេសម៉ាឡេស៊ីនៅពេលនេះសរបញ្ជាក់ឲ្យឃើញថាមកពីកេរ្តិ៍ឈ្មោះរបស់លោកល្បីល្បាញទទួលបាននូវការណិតស្រឡាញ់ពីពុកម៉ែបងប្អូនតាមរយៈទឹកដមសម្លេងនិងអិរិយាបថទន់ភ្លន់របស់លោកនេះឯងត្បិតថាលោកបឺតសម្រេចមិនទាន់ទៅដល់អាមេរិកឬក៏កាណាដាពិតមែនតែនេះសរបញ្ជាក់ឲ្យឃើញថាពិន្ទុរបស់លោកកំពុងតែកើនឡើងឬជាការអាចសន្សំក្រេឌីតបន្ថែមដើម្បីទៅដល់ទឹកដីលោកខាងលិចការសន្សំពិន្ទុនេះបានមកពីដំណើររបស់លោកឆ្លងកាត់ព្រំដែនតាមរយៈជើងហោះហើរហើយប្រសិនបើករណីទី1ដែលរូបលោកទៅប្រទេសម៉ាឡេស៊ីទទួលបានជោគជ័យនៅពេលត្រឡប់មកវិញដោយមិនមានបញ្ហាណាមួយពាក់ព័ន្ធជាមួយនឹងការឆ្លងដែននោះក្រេឌីតរបស់លោកនឹងកាន់តែខ្ពស់ហើយការអញ្ជើញទៅដល់ប្រទេសលោកខាងលិចមានសហរដ្ឋអាមេរិកកាណាដាបារាំងអូស្ត្រាលីជាដើមនោះមិនមែនជារឿងពិបាកទៀតនោះទេគូបញ្ជាក់ផងថាតារាសិល្បៈជាច្រើនគឺទទួលបាននូវការអញ្ជើញពីសំណាក់ពុកម៉ែបងប្អូនដែលរស់នៅក្រៅប្រទេសហើយទៅបានយ៉ាងងាយស្រួលក៏ដោយសារតែមានការសន្សំពិន្ទុនេះឯងដោយឡែកសម្រាប់តារាមួយចំនួនដែលចង់ទៅកាន់ប្រទេសសហរដ្ឋអាមេរិកឬក៏ប្រទេសកាណាដាប៉ុន្តែបើសិនជាជាប់នៅក្នុងបញ្ជីខ្មៅហើយពួកគេពិបាកទៅខ្លាំងណាស់លោកបាទសម្រាប់ដែលមានឈ្មោះល្បីល្បាញនៅកំឡុងពេលចុងក្រោយនេះរូបលោកពុំទាន់មានពាក្យចចាមអារាមណាមួយមិនល្អពាក់ព័ន្ធជាមួយជីវិតការងារនិងជីវិតឯកជនរបស់លោកនៅឡើយទេហើយការអនុស្សរ lang ពីពុកម៉ែបងប្អូនបានធានាឲ្យរូបលោកទៅប្រទេសម៉ាឡេស៊ីក្នុងគោលបំណងបំពេញភារកិច្ចនិងដើរលេងកំសាន្តនេះជឿជាក់ថាលោកបាទសម្រេចនឹងទទួលបានប័ណ្ណពិសោធន៍ថ្មីហើយនៅពេលដែលរូបលោកទៅឈរជើងច្រៀងនៅឯសហរដ្ឋអាមេរិកគឺមិនធ្វើឲ្យរូបលោកភិតភ័យនោះទេហើយចំពោះប្រទេសកាណាដាដែលរូបលោកប៉ងប្រាថ្នានោះក៏មិនមែនជាឧបសគ្គតទៅទៀតនោះដែរ
ចំណុចដែលគួរឲ្យព្រួយបារម្ភនោះចំពោះតារាសម្ដែងមួយរូបដែលធ្លាប់បានទៅដល់ទឹកដីសហរដ្ឋអាមេរិកដោយកាលពីដំបូងពួកគេបានទៅក្នុងគោលបំណងដើម្បីច្រៀងដើម្បីស្វែងរកថវិកានិងបំពេញទស្សនកិច្ចកំសាន្តមួយចំនួននោះទេប៉ុន្តែនៅពេលទៅដល់ជាប់ចិត្តទៅនឹងទឹកដីក្រៅប្រទេសពួកគេបានរត់គេចហើយហួសនៅកាលកំណត់ក៏មិនខ្ចីត្រឡប់មកកាន់មាតុប្រទេសវិញចំណុចនេះទើបធ្វើឲ្យពុកម៉ែបងប្អូនមួយចំនួនដែលទៅលើក្រោយត្រូវបានគេរឹតបន្តឹងក្នុងនាមជាអ្នកសិល្បៈមួយរូបប្រសិនបើចេះតែបង្កនៅបញ្ហាបែបនេះហើយក៏ជាគំរូមិនល្អក៏អាចបន្សល់ទុកដានមិនល្អដល់អ្នកជំនាន់ក្រោយផងដែរដូច្នេះសូមមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ប្រសិនបើមានការបដិឆេទក្នុងការវិលត្រឡប់មកកាន់មាតុប្រទេសវិញនៅថ្ងៃណាសូមមកឲ្យទាន់ពេលវេលាហើយនេះក៏ជាចំណុចមួយដើម្បីជាលំហឲ្យអ្នកក្រោយក្រោយទៅបានយ៉ាងងាយស្រួលស្របគ្នាជាមួយគ្នានេះប្រសិនបើលោកបាត់សម្រេចធ្វើឲ្យរូបលោកទទួលបានពិន្ទុខ្ពស់នោះពុកម៉ែបងប្អូនដែលជាអ្នកជនខ្មែររស់នៅក្រៅស្រុកដែលចង់អញ្ជើញរូបលោកទៅក្រៅនោះគឺមិនមែនជារឿងលំបាកហើយជាមួយគ្នានេះក៏ឆ្លៀតពេលអរគុណទៅកាន់ពុកម៉ែបងប្អូនដែលកំពុងតែរស់នៅម៉ាឡេស៊ីដែលបានស្រឡាញ់គាំទ្រមកកាន់លោកបាត់សម្រេចហើយអញ្ជើញរូបលោកឲ្យបានមានដំណើរកំសាន្តតាមរយៈការជិះយន្តហោះជាលើកដំបូងនេះឯងតាមរយៈបទសម្ភាសន៍ដែលរូបលោកបានផ្ដល់ជូននៅឯប្រលានយន្តហោះលោកបាត់សម្រេចបានបញ្ជាក់ថាខ្លួនពិតជាមានអារម្មណ៍រំភើបនិងស្មានមិនដល់ថាជីវិតរបស់ខ្លួនដែលលំបាកតាំងពីតូចមិនស្គាល់សម្ភារៈល្អមិនដែលបានហូបអាហារឆ្ងាញ់នៅពេលនេះក៏ស្រាប់តែបានជិះយន្តហោះដែលជីវិតមួយនេះគឺពិតជាស្មានមិនដល់នោះទេស្របជាមួយនឹងពាក្យសម្ដីដែលរូបលោកបែបនេះគេក៏អាចសង្កេតឃើញថារឿងវាមិនអាចកើតឡើងដោយចៃដន្យបាននោះទេដោយសារតែរូបលោកខិតខំប្រឹងប្រែងព្យាយាមបូករួមជាមួយនឹងសមត្ថភាពពីកំណើតហើយអត្តចរិតរបស់លោកក៏ល្អនោះដែរទើបបានជាមានពុកម៉ែបងប្អូនអាណិតស្រឡាញ់ប៉ុន្តែប្រសិនបើរូបលោកខ្លាចជាអ្នកសិល្បៈល្បីល្បាញបន្តិចបន្តួចចាប់ផ្ដើមមានអំណួតហើយលែងគោរពព្រាមច្បងឬក៏អ្នកជុំវិញខ្លួននោះក៏ពុំមានអ្នកស្រឡាញ់ពេញចិត្តច្រើនដូចជាពេលនេះនោះទេគួរគាត់សម្គាល់ផងដែរថាកំឡុងពេលដែលលោកបាត់សម្រេចមកមានញឹកខ្លាំងហាក់បីដូចជាឡើងគីឡូបន្តិចហើយសម្រាប់អ្នកជនខ្មែរដែលរស់នៅអាមេរិកចំនួន2រូបបានសំណុំពរនឹងឲ្យលោកបាត់សម្រេចថែរក្សាសុខភាពឲ្យបានល្អជាពិសេសរូបរាងរបស់លោកគួរកុំពិសាអ្វីឲ្យមានជាតិខ្លាញ់ច្រើនត្រូវធ្វើលំហាត់ប្រាណនិងគេងឲ្យបានទៀងទាត់អ្វីដែលសំខាន់ត្រូវមើលគំរូទៅកាន់តារាចម្រៀងមាសសុខសភាដែលចូលប្រឡូកនៅក្នុងវិថីសិល្បៈច្រើនឆ្នាំប៉ុន្តែរូបរាងរបស់គេនៅតែស្រស់ស្អាតដដែលហើយក៏អាចបន្តឈរឈ្មោះបានរាប់ឆ្នាំបន្ថែមទៀតនៅក្នុងរង្វង់សិល្បៈសរុបមកវិញនាពេលបច្ចុប្បន្នទោះបីជាលោកបាត់សម្រេចមិនទាន់ទៅដល់អាមេរិកឬក៏កាណាដាក៏ប៉ុន្តែការទៅដល់ទឹកដីម៉ាឡេស៊ីគឺជាការសន្សំក្រេឌីតឬក៏ជាការសន្សំពិន្ទុដើម្បីឲ្យរូបលោកទៅដល់លោកខាងលិចដោយងាយស្រួលតាមរយៈបទពិសោធន៍ថ្មីមួយនេះបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់ពុកម៉ែបងប្អូននិងចុងក្រោយជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង